បងប្អូនទាំងគ្នាសម័យកាលនេះគឺជាសម័យកាលបច្ចេកវិទ្យា AI បញ្ញាសិប្បនិម្មិតសូម្បីតែការធ្វើសង្គ្រាមរាល់ថ្ងៃនេះក៏បងប្អូនទាំងគ្នាសង្កេតឃើញថាគឺជាសង្គ្រាមដែលប្រើសព្វាវុធពាក់ព័ន្ធជាមួយនឹងបច្ចេកវិទ្យាសុទ្ធសាធតែម្ដងមិនមែនអ្នកដែលមានបច្ចេកវិទ្យាដែលចំណាយលុយច្រើនរាប់លានដុល្លារក្នុងការផលិតអាវុធឬមួយក៏មីស៊ីលមួយនោះឈ្នះគេទាំងស្រុងនោះទេប៉ុន្តែអ្នកដែលចេះប្រើបច្ចេកវិទ្យាដើម្បីអភិវឌ្ឍនៅអាវុធដែលចំណាយតិចតិចខ្ញុំជឿថាបងប្អូនទាំងគ្នាយល់នៅអ្វីដែលខ្ញុំកំពុងនិយាយហ្នឹងបាទចុះវាមានន័យយ៉ាងម៉េចសម្រាប់បងប្អូនទាំងគ្នានិងខ្ញុំគឺថានៅក្នុងសម័យកាលមួយនេះគឺជាសម័យកាលដែលវិស័យឬបច្ចេកវិទ្យា AI ហ្នឹងវានឹងមកជ្រៀតចូលនៅក្នុងជីវិតមនុស្សលោកយើងហ្នឹងគ្រប់ទម្រង់ទាំងអស់គ្រប់ផ្នែកទាំងអស់អ្វីអីអីក៏ AI ប៉ុន្តែខ្ញុំចង់លើកទឹកចិត្តចង់ជំរុញឲ្យបងប្អូនទាំងគ្នាហ្នឹងងាកមកអភិវឌ្ឍនៅជំនាញប្រើមួយនេះជំនាញប្រើបច្ចេកវិទ្យាមួយនេះឬបន្ថែមជំនាញ AI មួយនេះចូលមកក្នុងជីវិតរបស់យើងបន្ថែមកុំចាំបាច់តែទៅបន្ថែមលើសញ្ញាបត្របន្ថែមតែជំនាញ AI នេះបានហើយបងប្អូនទាំងគ្នាខ្ញុំហ៊ានធានាបងប្អូនទាំងគ្នាបងប្អូនទាំងគ្នានឹងមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនឹងវ៉ាវតែម្ដងចង់មានន័យអញ្ចឹងនៅពេលដែលបងប្អូនទាំងគ្នាបានបំពាក់ឲ្យខ្លួនឯងហ្នឹងនៅជំនាញប្រើទេយើងហៅថាជំនាញប្រើឬបញ្ជា AI ហ្នឹងឲ្យធ្វើការឲ្យយើងនៅក្នុងកម្រិតវិជ្ជាជីវៈបងប្អូនទាំងគ្នាហើយអានេះបងប្អូនអត់ត្រូវការចំណាយពេលវេលាយូរអត់ត្រូវការចំណាយដើមទុនច្រើនអត់ត្រូវការបងប្អូនមានសញ្ញាបត្រខ្ពស់អត់ត្រូវការបងប្អូនទាំងអស់គ្នាចេញទៅរៀននៅក្រៅប្រទេសអីអត់ចាំបាច់ទេបងប្អូនទាំងនេះអត់ចាំបាច់ថាបងប្អូនទាំងនេះត្រូវតែជាមនុស្សប្រភេទណាមួយដែលមានដងផ្នែកខាងបច្ចេកវិទ្យាអត់ទេបងប្អូនទាំងនេះខ្ញុំចង់និយាយថា AI សម័យឥឡូវនេះគឺជាបច្ចេកវិទ្យាមួយដែលត្រូវបានគេផលិតឡើងមកដើម្បីឲ្យមនុស្សយើងប្រើជួយសម្រួលការរស់នៅរបស់មនុស្សការរៀនសូត្ររបស់មនុស្សការធ្វើការរបស់មនុស្សជួយពន្លឿនការងារជួយបង្កើនផលិតភាពហើយបង្កើនគុណភាពការងារនិងជីវិតរបស់យើងទាំងមូលតែម្ដងបងប្អូនទាំងគ្នាហើយបងប្អូនទាំងគ្នាមិនព្រមរៀនហើយបងប្អូនមិនព្រមបំពាក់ឲ្យខ្លួនឯងនៅជំនាញមួយនេះប៉ុន្តែខ្ញុំនិយាយបែបនេះមិនមែនមានន័យថាបងប្អូនមិនចេះនោះទេខ្ញុំជឿថាឥឡូវនេះខុសពីកាលពីចុងឆ្នាំ2024ដែលខ្ញុំបង្កើតកម្មវិធីបណ្ដុះបណ្ដាល AI ដំបូងដំបូងនោះគឺថ្មីសុទ្ធហ្មងរួមទាំងខ្ញុំផងដែរដែលខ្ញុំចេញបណ្ដុះបណ្ដាលហ្នឹងក៏នៅតែតែចាប់ផ្ដើមនៅឡើយទេប៉ុន្តែមកដល់ឥឡូវនេះគឺខ្ញុំប្រើ AI ក្នុងមួយថ្ងៃពី4ម៉ោងទៅ10ម៉ោងបងប្អូនទាំងគ្នាខ្ញុំបងប្អូនដឹងហើយថាខ្ញុំយល់ស៊ីជម្រៅប៉ុណ្ណានៅក្នុងឧបករណ៍ AI កំពូលកំពូលអញ្ចឹងខ្ញុំដឹងពីកន្លែងណាប្រើមិនអីមិនលើកទឹកចិត្តបងប្អូនទាំងគ្នាអរគុណច្រើនជួបគ្នាជាមួយនឹងខ្ញុំបាទស៊ីមតារានៅកម្មវិធីវីដេអូក្រោយៗទៀតបាទអរគុណបាទ។